Round 1. ទាត់ជើងក្រោមទាត់ចេញមួយពីបាទស៊ូបាទស៊ូគីបាទស៊ូស៊ូគីកីឡាករនីបំមកពីបប្រទេសជប៉ុនបាទស៊ូស៊ូគីទាត់ជើងក្រោមមួយទាត់មួយទៀតបតីទាត់ស្ដាំសងវិញឆកស្ដាំបាទពីវតីបាទស្អាតធាក់មួយទៀតបាទពីវតីទាត់ឆ្វេងរបស់វតីចាក់ជង្គង់របស់វតីមួយលោកអញ្ញាកដាលញែកបំបីសិន បាទអញ្ចឹងបោះជង្គង់បានតែមួយទេអដើរចូលបាទស៊ូស៊ូគីបាទស៊ូស៊ូគីដើរចូលទៀតធាក់មួយបាទពីស៊ូស៊ូគីទាត់លើឆ្ងាញ់បាទពីទូច័ន្ទវតីវតីឆក់បានម្នាក់ម្ដាយពីស៊ូស៊ូគីវតីធាក់ឆ្វេងបានម្ដាយទៀតដើរចូលពីស៊ូស៊ូគីបោះជង្គង់ឆ្ងាយមួយពីវតីតែឆក់ឆ្វេងមួយទៀតស៊ូស៊ូគីដើរចូលវាយផុតទាត់ខាងលើទាត់ក្រោមពីស៊ូស៊ូគីពុតឆ្វេងផុតបាត់បាទចូលឆ្វេងពីទូច័ន្ទវតីស្ដាំពីទូច័ន្ទវតីម្ដាយទៀតអស៊ូស៊ូគីដើរចូលទាត់ជើងក្រោមពីទូច័ន្ទវតីធាក់មួយចូលចាប់ខាងលើលោកកញ្ញាកដាលញែកបំបីបាទដើរចូលបន្តពីស៊ូស៊ូគីវាយឆក់ឆ្វេងពីបាទស៊ូស៊ូគីទាត់លើមួយបាទស្ដាំពីទូច័ន្ទវតីធាក់ឆ្វេងពីទូច័ន្ទវតី ចាប់មកកន្លែងនេះបាទលោកអញ្ញាកដាលញែកបំបែកដើរជួបបន្តពីស៊ូស៊ូគីឆក់ឆ្វេងពីទូច័ន្ទវតីចាក់មកជង្គង់របស់ទូច័ន្ទវតីចាក់សងវិញពីស៊ូស៊ូគីលោកអញ្ញាកដាលញែកបំបែកបាទទៅទៀតឆក់ឆ្វេងថែមស្រាមពីស៊ូស៊ូគីផុតបាទចូលជង្គង់របស់ទូច័ន្ទវតីទាត់សងវិញរបស់ទូច័ន្ទវតីវាយពោះទឹកមួយពីទូច័ន្ទវតី បាទដើរចូលពីស៊ូស៊ូគីទាត់ស្ដាមពីទូច័ន្ទវតីដើរចូលទៀតទាត់ពីស៊ូស៊ូគីឆ្វេងបានពីរជើងបាទធាក់មួយពីស៊ូស៊ូគីទាត់ឆ្វេងផុតបាត់ពីស៊ូស៊ូគីបាទឆក់ឆ្វេងរបស់ទូច័ន្ទវតីចាក់មកជង្គង់របស់ទូច័ន្ទវតីសងដៃវិញដូចគ្នាពីស៊ូស៊ូគីបាទកីឡាករនេះបាទចំជង្គង់មួយរបស់ទូច័ន្ទវតីបាទទម្រង់នៃការវាយរបស់វតីបាទស្អាតអបាទស៊ូស៊ូគីដើរចូលទៀត តើចូលធាក់មួយទាត់ឆ្វេងរបស់ស៊ូស៊ូគីទាត់សងវិញរបស់វតីចូលវាយស្ដាំរបស់វតីចាក់ជង្គង់ពីស៊ូស៊ូគីជង្គង់សងវិញបាទលោកអញ្ញាកដាញែកបំបែងបាទដើរចូលបន្តឆក់ឆ្វេងថែមបាទវិញពីស៊ូស៊ូគីផុតវតីវាយស្ដាំស៊ូស៊ូគីធាក់កាត់ស្ដាំចូលបានម្នាក់ម្ដាយទាត់ស្ដាំទាត់សងវិញរបស់ស៊ូស៊ូគីចូលដៃវិញរបស់ស៊ូស៊ូគីបាទវតីវាយឆ្វេងអជង្គង់របស់វតីថែមស្ដាំម្ដាយទៀត ស៊ូស៊ូគីដើរជុំបៃពួរទឹកមួយថែមឆ្វេងពីវតីចប់ទឹកទី1 And now បាទអញ្ចឹងឥឡូវនេះយើងចូលដល់ការប្រកួតបាទទឹកបន្តទៀតបាទច្បាប់ការប្រកួត Kickboxing បាទកម្ពុជាប្រភេទកីឡា គូ ករ នី អន្តរជាតិ Kickboxing លក្ខណៈ K1 ទឹកទី2 Round 2. បាទដើរចូលធាក់មួយទាត់ជើងក្រោមបាទពីស៊ូស៊ូគីទាត់ស្ដាំរបស់វតីស្អាតអចកឆ្វេងទាត់ស្ដាំរបស់វតីទាត់ឆ្វេងរបស់វតីដោយចូលបៃពូតទឹកពីបាទស៊ូស៊ូគីចាប់មកបោកភឹងណែបាទអញ្ចឹងគឺបាទលោកអញ្ញាកដាលប្រាប់ថានៅបោកបាទអញ្ចឹងអត់ឲ្យបោកទេអទៅទៀត អើវាយពួរទឹកមួយពេលទូច័ន្ទវតីសងវិញរបស់ស៊ូស៊ូគីចកឆ្វេងទាត់កាត់ដូចគ្នាពីស៊ូស៊ូគីទាត់ជើងក្រោមជង្គង់របស់វតីអូជាតិបាទមួយជង្គង់អំបាញ់មិញនេះបាទឆ្ងាញ់បាទពីទូច័ន្ទវតីដើរចូលទៀតពីស៊ូស៊ូគីទាត់ជើងក្រោមមួយស្នាមពីស៊ូស៊ូគី វាយស្ដាមថែមឆ្វេងពីវុតីបាទណែស៊ូស៊ូគីឆក់ឆ្វេងចាក់កាប់កាច់មកដួលអូយបាទចង្ងាប់ចង្អិលកន្លែងនេះបាទមកត្រឡប់បាទសម្រាប់ការកាច់ពីទូច័ន្ទវតីតោះទៅទៀតបាទទឹកពីរបាទឆក់ឆ្វេងឆ្វេងផុតបាទវតីថយផុតបាទចូលបាយបានស្ដាំម្ដាយពីទូច័ន្ទវតី វតីវាយឆ្វេងពីរដៃអទាត់ជើងក្រោមទាត់ឆ្វេងពីវតីសង បាទស៊ូស៊ូគីចូលវាយបានស្ដាំម្ដាយវតីសងស្ដាំនៅគ្នាទាត់ឆ្វេងពីស៊ូស៊ូគីបាទស៊ូស៊ូគីគៀងវតីឆាកវាយបានឆ្វេងម្ដាយចូលឆ្វេងពីបាទស៊ូស៊ូគីបាទពេញដូចគ្នាជង្គង់របស់វតីអូយបាទជាតិណាស់បាទវតីចាក់ជង្គង់ស្អាតបាទពីចម្ងាយបានមួយមួយនេះសំណំដែលចូលបន្តទៀតពីស៊ូស៊ូគីកីឡាករនីជប៉ុនបាទស៊ូស៊ូគីទាត់កងស្មងគ្នាអវាយបានស្ដាមពីបាទកញ្ញាទុច័ន្ទវតីបាទដែលជាកីឡាករនីនៃព្រះរាជាណាចក្រកម្ពុជារបស់យើងបាទស៊ូស៊ូគីនេះគៀងវតីជាប់វតីឆាកវាយចាក់ជង្គង់ទៀតរបស់វតីចូលដៃវិញរបស់ស៊ូស៊ូគីស៊ូស៊ូគីបាទដូរជើងហើយបាទណែវតីពុតឆ្វេងផុតបាត់តើចូលធាក់ចេញពីវតីអស៊ូស៊ូគីបាទញាក់បាទចាក់ជង្គង់របស់វតីទៀតបាទកាចទៅលោកអញ្ញាកដាលទះស្មាបំបែកបាទប្រកួតបន្តកាបជើងក្រោមរបស់វតីបិទជាប់ខាងលើស៊ូស៊ូគីចាប់កាច់ចាក់មកជង្គង់បាទប្រកួតបន្ត6វិនាទីចុងក្រោយដល់ចូលទៀត ចប់ទឹកទី2 បាទអញ្ចឹងសម្រាប់កញ្ញាទូច័ន្ទវតីបាទថ្ងៃនេះបាទពិតជាធ្វើបានល្អបាទលោកជំទាវឡៅកំលៀងបាទពីម្យ៉ាងមកតគុយក៏លោកឧបត្ថម្ភជូនដល់វតីឲ្យដល់ស្រស់ស្អាតមួយផងដែរបាទហើយគូរមៈច័ន្ទរាជក៏ទទួលបានបាទឲ្យដល់ស្រស់ស្អាតពីមកតគុយមួយដូចគ្នាដែរបាទពីលោកជំទាវឡៅកំលៀងដែលលោកតែងតែឧបត្ថម្ភគុណខ្មែររបស់យើងដូចគ្នាបាទអញ្ចឹងឥឡូវនេះបាទយើងចូលមកដល់ទឹកផ្ដាច់ព្រាត់ គូ ហើយ អន្តរជាតិ Kickboxing លក្ខណៈ K1 ទឹកទី3ដែលជាទឹកដាច់ព្រាត់ Final round បាទឆក់ឆ្វេងពីទូច័ន្ទវតីទាត់ជើងក្រៅមួយទាត់សងវិញរបស់បាទស៊ូស៊ូគីទាត់របស់ទូច័ន្ទវតីស្ដាំដើរចូលចាក់ជង្គង់ពីបាទទូច័ន្ទវតីជាតិដូចគេនស្បឹកទាត់សងវិញបាទពីបាទអឺបាទពីស៊ូស៊ូគីឆក់បាទវិញរបស់ទូច័ន្ទវតីអេឆក់ឆ្វេងស្ដាំរបស់ស៊ូស៊ូគីដើរចូលទៀត អទាត់មួយចាក់ជង្គង់វត្តផុតបាត់មកចាក់កន្លែងខ្លួនពីបាទស៊ូស៊ូគីបាទកីឡាករនេះបាទជប៉ុនវាយឆ្វេងវាយស្ដាំទាត់មកផុតទៀតបាទពីស៊ូស៊ូគីកីឡាករនេះជប៉ុនទាត់ពីវតីស្ដាំចាប់ទាញកន្លែងនេះលោកអញ្ញាកដាញែកបំបីបាទมันអាចអោបបាទវាយជង្គង់បានពីរជង្គង់ទេបាទតែចូលពីស៊ូស៊ូគីធាក់បាត់ជើងអរិយពីទូច័ន្ទវតីបាទឆ្ងាញ់ដូចប៊ូស្រងចាក់ជង្គង់មួយទៀតឆ្ងាញ់ដូចគ្នាជង្គង់បានផ្លាត់ពីរហើយបាទអញ្ចឹងគឺអត់កើតទេតោះបានមួយទៅទៀតបាទវតីថយបន្តិចបាទទាត់ជើងក្រោមទាត់សងពីវតីស្ដាំទាត់ស្ដាំទៀតពីវតីទាត់សងពីស៊ូស៊ូគីវាយចេញឆ្វេងពីវតីអើយយដូចបែកបាទទស្សនិកជនវតីដូចបែកមាត់បាទឈាមមែនបាទឈាមក្តៅច្រមុះបាត់ទៅហើយបាទធាក់ទាត់ឆ្វេងពីបាទស៊ូស៊ូគីផុតចូលឆ្វេងទាត់កាត់វិញរបស់ទូច័ន្ទវតីដើរចូលទៀតចាក់មកជង្គង់មិនបាទពីស៊ូស៊ូគីកីឡាករនេះជប៉ុនបាទឆក់ឆ្វេងពីទូច័ន្ទវតីបាទដើរចូលវាយទាត់ឆ្វេងពីវតីទាត់ឆ្វេងរបស់ស៊ូស៊ូគីទាត់ស្ដាំរបស់វតីទាត់ឆ្វេងរបស់ស៊ូស៊ូគីចាក់ជង្គង់មួយទៀតពីទូច័ន្ទវតីបាទស៊ូស៊ូគីនៅតែដើរចូលវតីញាក់ឆ្វេងញាក់ស្ដាំធាក់ឆ្វេងមួយរបស់វតីទាត់ពីស៊ូស៊ូគីទាត់សងវិញរបស់វតីទាត់ស្ដាំពីស៊ូស៊ូគីទាត់ជើងក្រោមមួយទៀតបញ្ចាក់កន្លែងខ្លួនស្អាតពីទូច័ន្ទវតីកីឡាករនេះនៃព្រះរាជាណាចក្រកម្ពុជាដើរចូលបន្តពីស៊ូស៊ូគី ធាក់រៀងខ្លួនធាក់មួយទៀតចូលដៃពីស៊ូស៊ូគីចូលដៃពីរបស់វតីស្ដាំបាត់ឆក់ឆ្វេងធាក់ឆ្វេងចូលស្ដាំទៀតរបស់ស៊ូស៊ូគីវាយឆ្វេងវាយស្ដាំវាយឆ្វេងស្ដាំរបស់ស៊ូស៊ូគីវាយស្ដាំវិញរបស់វតីអធាក់កាត់ចប់ទឹកទី And now, 3 final round. អូបាទកន្លែងនេះកាច់ផឹងបាទបោះមកជង្គង់ពីបតីទាត់បាទបាទម្នាក់មួយជើងកន្លែងនេះចាក់មកជង្គង់ពីចម្ងាយស្អាតណែបាត់ជើងអរិយពីទូច័ន្ទបតីផឹងបាទឆ្ងាញ់បាទមកជង្គង់នេះជាតិបាទដូចប៊ូស្រងទាត់កាត់ណែបាទមួយជើងទៀតចាប់ទាញមកចាក់មកជង្គង់មិនឆាកលេងខ្លួនពីទូច័ន្ទបតីបាទចុងទឹកអំបញ្ញមិញបាទស៊ូស៊ូគីតបហើយឆ្វេងថែមស្ដាំទុតកាត់ឆ្វេងមួយទៀតបាទតែវតីធាក់ចេញទាន់បាទកុំអី Vivo អរគុណបាទអញ្ចឹងយើងនៅយ៉ាបាទបាទអត់អីទេបាទតិចទេអត់ខាតសម្រស់ទេបាទអញ្ចឹងនៅតែស្អាតដដែលបាទកីឡាករនេះរបស់ជើងបាទនេះដូចជាប៉ះទង្គិចអីមិញបាទវតី ប្រហែលជាកញ្ចក់អូបាទធាក់បាទអរគុណបាទទទួលអឺប្រកួតទីនទីជូនដល់គណៈកម្មការបច្ចេកទេសប្រកាសលទ្ធផលជាផ្លូវការ បាទសូមអរគុណជាលទ្ធផលកីឡាការិនីបង្គោលក្រហមឈ្នះបង្គោលខៀវដោយពិន្ទុ កានស្បើគុណខ្មែរ